นั่งเรื่องนี้เรื่องกำปักกำปกได้โดยองกอกระลากระปองได้นั่งไงไอ้เมื่อเรามัวละให้ได้ซาแต่เราได้ละบองจังอะได้เลือบเพลย์บัดจังอะสันเตียจังอะน่ะเพลย์เตะเกะขนมจังไงเมื่อเรื่องก็จังให้แต่เธอไอ้แต่จะนั่งแย่เธอจังมาเธอขลัดจังอะแต่จะนั่งใส่ให้แต่จะนั่งใส่เนี่ยน่าเตะบัดมาเลยเนี่ยเมื่อจังอะให้เตะเกะขนมจังดำหน้าใจจนได้กับเธอละบ้องมีเพลย์นักละไม้ดังอันนั้นละบ้องปนนังจนมุกเดียนงกับเธอตรังมุกเดียนตำไรแต่กละไม้ดังอ๋ออันเลยจะมานั่งไปเจ้บอกจะไว้สกจอแล้วอันเธอหลังเธอจะไว้สกดองวะออกมาลุยไม่ได้ยัยมันถ้าซ้ำแต่กระดอกวัดจอเหมือนหรือกับไปกับปกมันจะเธอกางเงี้ยสำรองสมบูรณ์จูนไปเชียร์บรอดอัดดังอ่ะได้เพลย์นะได้เพลย์ของไอ้เมื่อไอ้จะใส่เพลย์มาอ๋ออันสังสัยเดี๋ยวไม้ตะเดยยังปีไงนั่งไงนั่งงานตีตั้งเนอภาษากับปุ่งตรายเนอไม่บางใจอันน้องในภาษากับปุ่งตรายอันนี้ไปเชียร์บรอดประมาณครูซานั่งในมองนั่งจนมีไม้สานั่งบุกกวางไงนั่งเราไปเชียร์บรอดต่อมานั่งส้มแต่บ้านเพลย์นั่งได้เนี่ยก็เอาภาษาได้ยังไงจังนั่งเวียมันปบ้านน่ะไปเชียร์โจบางจังบัดนั่งมาหยกแต่กุเตหาเกยบาดเหม็นก็นึกมุ้นปกน้ำชื้อเราละบองไปมือกอดนึกนมจังโอ้สะพายจังเดียวเนาะไอ้งัดเข้าเทนมันเอาดูเลยที่นี่บัดมาแซ่แต่พายุหายโลกไปจังเมื่อไอ้สังสารเดี๋ยวตรึที่ได้อันไงđã tu sạp trong mũi ba này bạ pịch ở đây cho mưa sân một ba mai nữa thưa ca nghĩa cái này máy sợ tinh 400 rồi nhắm đã đọc đi lúc pram ô chơi bay cái đất mặt hai trong môn nó về lư ta màจะมันลืม นั่งได้ซาดบิอดลือนั่งไปเวียมลือนั่ง มนvề lư ta อันนี้อะไรมาสาบมันลืออดเนี่ยฮัลโหลอะไรสาบมาซาดิมันลืออดเนี่ยโอ้ยสังสารมันลือเพลิดเนาะ lư cái đâu đang cái đâu lơm lư từ กราวเมียนนะ โดยเมียนได้เมียนนะโดยมือได้จำติกับปุ่งดัสเร่สร้างจับพลังเซ่ให้ไม่ได้ดอกท่านเนี่ยให้น้องดาวตีเรือนตูนจำติปุ่งจับพลังเซ่มาเลยเลยไงนั่งตีตั้งในอับซาได้ไม่ให้กับปุ่งตราvậyนั่งเรื่องนี้ให้สกัมธาจะไปสกอันที่ประมาณกันไหนnơiกับปุ่งสปือจังได้nơiกับปุ่งสปือจังได้ยมตัวมันตับไซด์เนี่ยแต่แล้วใครที่เอาจดทางสกคือแต่เอาจดเธอกางี้ยัยยมจดจัดยมไม่จัดอะไรเธอเพลย์บัดเพลย์ยมจ้องมันไฟหนึ่งชั่วนัดไงก็ลานตึกใช่ตึกมันสำคัญพอลานตึกในภาษาใช้รอดแต่ไงรอดแต่เปย์ไปเลยนะมันทาลานโจลานรู้ใจสำคัญคือเพลย์ทอมโจลานตึกรู้เนี่ยนักการเราโจตาหน้าบังจนนอดถ้าเราโจมารู้อับปีน้องมาโจรู้อัดนั่นมีลานตึกโจตอนจุดตัวเธอการเงี้ยอัดกันปีทั้งไงนะก็ได้จังบ้านอะไรเธออะไรให้สักจะให้กดมันมาเมื่อนั้นสักมันเมื่อนั้นมาเมื่อให้มันเคยยังไงมาเคยยังไงฮะเจงเราใส่เจงเตะเดี๋ยวซาแต่พี่ที่ขังนกปีมูลแล้วตอนเธอละบองอะไรนั่งเธอละบองสิบองเดี๋ยวเป็นจังกดท่าบะได้เดี๋ยวเป็นยัยเตะกดดับให้กดเลยแต่เธอจังบองเดี๋ยวเป็นจังเธอได้ปังลีดามั้ยป้าตนาไว้ตอนนั้นเธอไม่บดตามเลยนะจัดจังบ้านไหมน่าตำรวจไปเชียร์รถเนี่ยตัวไอ้ตัวดอลไปเชียร์รถชาเนี่ยเปียปนปัญหาพลังดาวถึงเอาเฮียสอนนั่งให้แต่คนก็นั่งได้แต่มันแต่คนนั่นนะแต่คนนั่งได้แต่เธอบัดจัดจังมองบองโอ้กับโรงเธอบัดจัดมองเนาะนั่งเอายมดาวเพลย์ได้เวียนตูนี่แต่วันใส่กดเอาเพลย์ยมดาวแต่อันนั้นก็มันเฮ็ดได้พอปันนั่งให้แต่จัดอันพวกตำรังพวกระบองตะคลาไม้ดาวไปถึงทุนบ้านนะไปตะมาหนูพวกทมอไปในแต่นงนั่งอะยังเธอเต้นเนี่ยตำรวจปีนังเต้ดอนน้อง
ខ្ញុំចង់ចាក់ដីទៅដើម្បីឲ្យមានផ្លូវដើរទាំងអស់គ្នាសម្រាប់អ្នកនៅក្នុងនោះមានទោះបីមានភ្លើងឆេះអាគីភ័យចាស់ចរិយាស្លាប់វិយាពៀតអីមានអីចូលទាំងមានខ្ញុំខ្លាចតែខ្លាចស្អីមិនមែនប្រជាពលរដ្ឋអ្នកទៅធ្វើនេះបើយើងក្រុមការងារកាមេរ៉ានេះលបងនេះណែធ្វើចឹងបានឃើញលបងណែគាត់ផ្សារអញ្ចឹងណែថ្ងៃផ្សារអញ្ចឹងលើផ្លូវអញ្ចឹងហើយសួរសំទេបើសំប្រាប់តែសំគឺសំតែខ្ញុំខ្វាយខ្វល់ជើងបាមកអីមិនផ្ទះខ្ញុំមិនផ្ទះម៉ែខ្ញុំនឹងបងមិនផ្ទះច្រូតតាខ្ញុំនឹងគាត់ខ្មែរប្រជាពលរដ្ឋហៅមកផ្សាយទៅខ្វាយខ្វល់ជើងមកអីហើយសួរតឡានទឹកមកបើឆេននោះសួរថាជួយការដែរហើយគាត់ឲ្យទៅបងទឹកទលេដឹងបងទលេនៅទឹកទលេនៅទលេខាងមុខហ្នឹងចុះហើយស្រែបងទលេបងនេះហ្មងនេះទលេដែរតានេះចាទលេទៅថាមានឲ្យបងពីទលេមកមានណាចេញបើសិនមានផ្លូវចេញខ្ញុំបាត់ទៅដល់តាមជុកទលេហើយយ៉ាងហ្នឹងបងប្អូនយើងឥឡូវមើលជាក់ស្ដែងទៅហ្នឹងឲ្យខ្ញុំហ៎កោថ្មចាស់នោះនៅក្នុងព្រំនៅក្នុងស្រាប់ដដែលណាខ្លាចណាកោថ្មបងកោថ្មស្អីគេកោថ្មព្រំដីកោថ្មដើមមកនោះកោថ្មនេះវាយមើលនេះព្រំដីវិញអាហ្នឹងចាព្រំផ្លូវមកអញ្ចឹងនេះកោផ្លូវពីដើមផ្លូវពីដើមនេះកោនេះពីហ្នឹងដល់ណាពីហ្នឹងឡើងកោទៅត្រង់រហូតទៅបងចុះផ្លូវនេះដល់នេះណាផ្លូវហ្នឹងផ្លូវមកចូលមកនេះមកចូលនេះតាមពីណាដល់ពីហ្នឹងនោះឯងចាពីហ្នឹងមកហ្នឹងនឹងព្រំដីប៉ុណ្្នឹងឯងចាហើយខ្ញុំសុំថាបើកមុនដំបងពុកម៉ែខ្ញុំទៅសាពះសុំគាត់លើកទី1លើកទី2លើកទី3សុំបើកផ្លូវពីហ្នឹងមកដល់ហ្នឹងដើម្បីឲ្យកូនចាក់ដីវាមិនអាចត្រូវសុំបើកផ្លូវទេត្រូវបើកផ្លូវព្រោះផ្លូវហើយទៅមកគាត់អត់ឲ្យទេអានេះទៅសុំមិនផ្លូវតាចាហើយដល់ពេលសប្តាហ៍ម៉ែយើងគូសុំនេះកុំនិយាយភាសាសុំណាព្រោះផ្លូវចាទៅអញ្ចឹងគេមកឲ្យទីនោះគេមកឲ្យទីនោះថាដីផ្លូវយើងសុំមិនដល់សុំដីផ្លូវមិនគេធ្វើចិត្តឲ្យយើងឲ្យអត់ចង់ចំនួនគេយកដីផ្លូវហើយទៅសុំដីផ្លូវមិនសំតែគេប្តឹងហើយលោកមេភូមិលោកមេឃុំគាត់មកមើលទាំងព្រំទៀតហើយគាត់ថាឥឡូវដាក់ពាក្យនៅសាលាស្រុកទៅសាលាឃុំទៅដើម្បីឲ្យគាត់បដោះស្រាយលើកទី1ហ្នឹងក៏ខ្ញុំទៅដាក់ពាក្យទៅលេងសត្វតែគាត់មកដោះស្រាយខាងនោះស្រែករ៉ាពេកគាត់លើកដៃទៅសុំចុះឡើងស្រែកហូនមកមានស្រែកផងខ្ញុំគាត់ចូលកាមេរ៉ាអត់ទេបងប្អូនយើងចឹងចាំពេលខ្លះបងប្អូនយើងមានការយល់ច្រឡំបើសិនជាដីហ្នឹងដីរបស់គេយើងអត់មានសិទ្ធិសុំគេទេយើងទិញដីគេដើម្បីធ្វើផ្លូវសុំចែកដីគេប៉ុន្តែបើសិនជាដីផ្លូវកុំសុំធ្វើហ៎ខាងនេះបងឲ្យបើកផ្លូវនោះទេដោយសារខាងនេះខាងណាបងពីមុនគេបាត់ផ្លូវលបងកន្លែងហ្នឹងឲ្យចូលតាមទៀតបងពីមុនបាត់ផ្លូវហ្នឹងទៀតពេលពុកខ្ញុំឈឺឆ្លោះលបងពីហ្នឹងទៅមើលពុកខ្ញុំនៅក្នុងហ្នឹងប៉ុន្តែក៏មិនផ្លូវយូរតែនេះដល់ពេលយើងសុំនេះដល់ពេលឥឡូវហ្នឹងយើងសុំបើកផ្លូវដើម្បីចាក់ដីនេះឲ្យចូលផ្ទះរៀងខ្លួនឡានអីបើអញដឹងថាឥឡូវស្រុកទេសយើងមានចោលមានអីចឹងតាមធម្មតាពួកខ្ញុំមកពីហ្នឹងទៅចង់យកឡានចូលផ្ទះម៉ូតូចូលផ្ទះដល់រៀងខ្លួនទៅហើយរាល់ឆ្នាំទឹកលិចរហូតស្រុកដីព្រៃនេះវាពាក់ព័ន្ធចំណៃព្រៃអាហ្នឹងក៏ពាក់ព័ន្ធចំណៃព្រៃស្រួលណាធ្វើចំណាយរួមទៅណាកុំលេងសើចណាហើយនឹងធ្វើទៅហាច់រួមเลยថារដ្ឋាភិបាលគាត់ប្រជារដ្ឋអាស្រ័យនៅទៅអាហ្នឹងគេនេះទេឲ្យតែបានសុករៀងនៅសុករៀងខ្លួនទៅតែញ៉ៃសួរឆៃចូលឆៃឡើងដីចំណៃព្រៃចិត្តចប់ដីចំណៃព្រៃទាំងអស់ចង់និយាយថាដីកុំមកឆ្លោះគ្នាតែស្រួលហូនថាដីចំណៃព្រៃរត់ជន់ជើងគ្នាឡើយដីគាត់បាត់កន្លែងនោះទៀតគេបាត់កន្លែងនោះទៀតគេបាត់គេថាទៀតគេទុកឲ្យ1ម៉ែត្រទៀតនោះដូចលោកអូអាណាធ្វើចឹងទេគេបាត់គេឲ្យដើរទៅនោះវិញបងខាងណាបាត់គេឲ្យបើវៀងទៅណាវៀងនេះវៀងខ្លួននេះវិញតាមនោះវិញតាមព្រៃនេះវិញបាត់ទៅចឹងគេកម្រោបើកគ្នាឲ្យយើងគេបើកប៉ុណ្ណាក៏បានដែរតែសំខាន់ឲ្យបើកផ្លូវធំអូមិនធ្វើចឹងទេវាមិនដូចយើងការគិតទេហើយអាញាធរទៅមើលផងក៏រឿងប៉ុណ្ណឹងចាំបាច់អ្នកខ្សែលំដាប់ប្រទេសមកធ្វើអីមើលអ៊ំស្រីអាចចេញមកក្នុងការឡាយថាអ៊ំស្រីអាញាធរមកដោះស្រាយញ៉ាត់តតាំងមើលអាញាធរហ្នឹងតាមការលើកឡើងរបស់គេទៅណាហ្នឹងហើយរឿងនេះមិនដេញដីផ្លូវបាទសួស្ដីបងហ្នឹងហើយយកពេលកន្លះវារឿងកប៉ិចកំពុកណាដល់ថ្នាក់អ្នកកសែតលំដាប់ពិភពប្រទេសមកនេះមិនលេងសើចណាហើយរឿងនេះវាទូចហើយបើរឿងនេះបើថាខ្ញុំនិយាយមែនណាបើសិនជាខ្ញុំអាញាធរវិញណាខ្ញុំចង់និយាយបើសិនអាញាធរដូចច្បាប់ដូចប៉ាងលីដាអញ្ចឹងតែណាតែកុំថ្ងៃអត់អីចាំតែគេ
នៅឥឡូវរឿងមិនពាក់ព័ន្ធនឹងបញ្ហាការដោះស្រាយជូនប្រជាពលរដ្ឋហ្នឹងតើអ៊ំមានឆន្ទៈនៃការដោះស្រាយមិនដែរពាក់ព័ន្ធនឹងបញ្ហារឿងការធ្វើរបងបាត់ផ្លូវនឹងអ៊ំខាងអ៊ំអ្នកបាត់ហ្នឹងណា ខ្ញុំណាការដែលគាត់ប្រឹងហ៊ានទី1ដល់ហើយទី2ស្រុកហ្នឹងគេមកពីនេះហើយខ្ញុំបាត់ទៅខាងនេះគ្រូខាងលិចហើយបាត់ទៅនោះហើយអាហ្នឹងទៅនេះធម្មតាចូលឡានទៅនិយាយអីផ្លូវនេះខ្ញុំត្រូវបើកចូលឡានគាត់ក៏ចូលបានដែរមិនថាអញ្ចឹងនិយាយមួយស្រុកហ៎ហើយធ្វើផ្លូវខាងនេះត្រូវបាត់អាខាងបងនោះអាខាងលិចត្រូវធ្វើខាងលិចនេះមួយធ្វើផ្លូវខាងលិចវិញឥឡូវចេះអ៊ំពាក់ព័ន្ធនឹងបញ្ហានេះដោយសារអីការចង្អុលបង្ហាញរបស់អ៊ំតែម្ដងនៅតាមការលើកឡើងណាតាមការបញ្ជារបស់អ៊ំថាឥឡូវអ៊ំចង់បាត់ផ្លូវនេះតម្រូវការអ្នកខាងស្រុកមកសម្រួលលើក្មួយខាងស្រុកមកសម្រួលយើងក៏ប្រាប់ច្បាស់យើងឲ្យយើងធ្វើផ្លូវនឹងខាងលិចទៅបាត់ផ្លូវនឹងបោះនឹងទៅដាក់ខាងលិចឲ្យគេឲ្យធំតាមដែលយើងវាស់ម៉ែប្រហែល7ទឹកចឹងលោកគ្រូអញ្ចឹងបាយនិយាយណាអញ្ចឹងអ៊ំខ្ញុំមានវីដេអូដែរលោកគ្រូអញ្ចឹងហីអញ្ចឹងខាងអ៊ំស្រីចង់បើកផ្លូវណាតែស្រុកឲ្យបើកផ្លូវផ្សេងអញ្ចឹងហីខាងស្រុកថាឲ្យបើកផ្លូវផ្សេងសម្រួលថាបោកហ្នឹងខ្ញុំនិយាយអ៊ំនិយាយណាអញ្ចឹងនេះឥឡូវសំដីខ្ញុំកាត់តិចឥឡូវខាងស្រុកនេះបើតាមការលើកឡើងរបស់ស្រុកក៏យើងនិយាយអត់នេះច្បាស់ឥឡូវខាងស្រុកគាត់លើកឡើងចេះថាមកសម្រួលថាបាត់ទៅផ្លូវហ្នឹងណាបើកផ្លូវផ្សេងចាបើផ្លូវនេះលោកគ្រូយើងចាលោកគ្រូណាបើកចេះហ្នឹងខាងស្រុកបើកចេះលោកគ្រូនេះខាងស្រុកឲ្យបាត់ផ្លូវនេះលោកគ្រូនេះអាបងនេះចុញខាងស្រុកឈ្មោះអីគេខកឲ្យស្រុកឲ្យបាត់ហ្នឹងឥឡូវសម្រួលខាងស្រុកឲ្យបាត់ផ្លូវហ្នឹងតើស្រុកឈ្មោះអីគេមកដោះស្រាយដែរដឹងស្រុកណាទេខាងស្រុកមកនិយាយទៅស្រុកឈ្មោះខាងភូមិព្រោះផ្លូវមានស្រេចក៏ដោះស្រាយនៅនេះឲ្យតែបាត់ផ្លូវអាផ្លូវចាស់បើកអាផ្លូវថ្មីខ្ញុំធ្លាប់បានណាខ្ញុំសុំទោសបងពាក់ព័ន្ធនឹងបញ្ហាបាត់ផ្លូវចាស់បើកផ្លូវថ្មីហ្នឹងណាចាំតែក្រោយតិចអាហ្នឹងសុំទៅមកវិញយ៉ាងដៅសាប់អាបាត់ផ្លូវចាស់បើកផ្លូវថ្មីមិនអត់ខ្ញុំជួបច្រើនហើយព្រោះអីផ្លូវចាស់វាមានប្លង់ណាប្លង់គឺផ្លូវដល់ពេលយូរទៅដោះផ្លូវថ្ងៃក្រោយក៏ចង់បិទព្រោះអីដោះផ្លូវប្លង់ដល់ពេលឲ្យគេសុំទោសមើលខុសខ្ញុំធ្លាប់ជួបទេតែគាត់ថាឡើងលោកគ្រូនិយាយឡើងនឹងសាច់រឿងដែលខ្ញុំធ្លាប់ជួបកន្លងទៅណាដីមានប្លង់ផ្លូវចាស់មានផ្លូវចាដល់ពេលដោះដូរថាឡើយក៏ផ្លូវវាងវាអញ្ចឹងណាដោះដូរទៅនេះដល់ពេលយកឡើងចាប់គ្រូថ្ងៃក្រោយអញបាត់កាដូដល់ពេលទិញប្លង់មើលលើប្លង់គេអេខ្ញុំដឹងតែអញថោកទាបទេខ្ញុំដឹងតើឥឡូវបើធ្វើប៉ុណ្្នឹងក៏រឿងប៉ុណ្្នឹងចាំបាច់ហូតមកផ្សាយចុះបើគាត់ប្តឹងរហូតលោកគ្រូទៅបងឥឡូវសួរតែប្តឹងរហូតទាំងអស់ហ្នឹងតើអ៊ំស្រីមានអនុវត្តតាមស្រុកតាមអីនៅតាមលោកគ្រូហើយតាមកន្លែងណាបើខ្ញុំទៅឃើញផ្លូវប៉ុណ្ណឹងខ្ញុំទុំធ្វើបានប្រហែលថ្ងៃលោកគ្រូធ្វើចេះឥឡូវប្តឹងប្រហែលឆ្នាំហើយប្រឹងទុំធ្វើទេប្រឹងប្រហែលខែលោកគ្រូឥឡូវសួរតែស្រុកឲ្យឥឡូវស្រុកឲ្យថាបើកផ្លូវកន្លែងហ្នឹងតើបងមានបើកផ្លូវនៅបើកយូរហើយលោកគ្រូណាកន្លែងណាហ្នឹងនេះអើយលោកគ្រូនេះយើងបើកយូរហើយហើយនេះលោកគ្រូហើយណាគ្រូនិយាយឲ្យចាប់ទៅលោកគ្រូមើលកន្លែងណានេះនិយាយរួមចែយើងបើកកន្លែងហ្នឹងយូរហើយលោកគ្រូអានេះយើងទិញទៅបើកកន្លែងហ្នឹងយូរហើយតែទី1សុំលោកម៉ែថាយើងនិយាយប្រាប់លោកគ្រូយើងបើកផ្លូវហ្នឹងមុនដំបូងផ្លូវហ្នឹងតែម៉ែទេលោកគ្រូដល់ពេលគាត់សុំយើងឲ្យម៉ែ7ដល់ពេលលើកទី1គាត់ប្តឹងយើងគាត់ថាយើងរំលោភផ្លូវដីយកបានអាចបាត់ទៅលោកគ្រូផ្លូវហ្នឹងណាដល់ពេលលើកទី2គាត់ថាឃើញគាត់នឹងដល់នៅលោកគ្រូផ្លូវណាដល់ថាចុះព្រំនេះព្រំបកគោនេះអត់ទេលោកគ្រូព្រំនឹងធ្វើក្រោយផ្ទះនេះទេព្រំនឹងធ្វើបាំងផ្លូវប្រជាពលរដ្ឋលោកគ្រូព្រឹកហ្នឹងអាឡៃហ្នឹងបាំងប្រជាពលរដ្ឋនឹងលោកគ្រូអត់ឲ្យដើរទេពីដើមពីដើមបាត់ផ្លូវប្រជាពលរដ្ឋលោកគ្រូខាងណាបាត់ខាងហ្នឹងលោកគ្រូខាងហ្នឹងបាត់ផ្លូវកន្លែងហ្នឹងបាត់ផ្លូវគ្រឹះគេបាត់មិនអត់យល់បាត់ទេខាងក្នុងម៉ាក់ចេញខ្ញុំប្រាប់ខ្ញុំជម្រាបសួរអ្នកនរគ្នាព្រោះខ្ញុំនៅពីតូចខ្ញុំនៅនឹងរហូតគ្រឹះកន្លែងគាត់ធ្វើហ្នឹងធ្វើក្រោយផ្ទះនេះទេលោកគ្រូព្រោះផ្ទះនេះគេមានយូរគេមានកណ្ដាលកន្លែងនេះហើយដល់ពេលទៅផ្ទះម៉ែបច្ច័យនេះគាត់អត់មានកន្លែងផ្ទះនៅក៏សុំដីខ្ញុំនៅខាងនេះទល់មុខនេះនៅយូរគាត់ចាញ់ទេអត់ចាញ់ហើយប៉ាខ្ញុំក៏គាត់ចេញប៉ាថាឥឡូវឲ្យមានទិញទៅគាត់នៅឡើងបាត់ចិត្តឡើងផ្លូវឡើងចិត្តអស់អាលីងដល់ពេលតបមកគាត់ខឹងគ្នាខ្ញុំអត់ដឹងណាគាត់ធ្វើឃើញនេះបាត់ផ្លូវអត់ឲ្យគេដើរទេផ្ទះខ្ញុំពេលមកក្រោយតែខ្ញុំពេលមកក្រោយដើរតាមណាដើរទៅមុខតាមតាណាពេលខ្ញុំដើរមកក្រោយលោកគ្រូពេលខ្ញុំដើរមកក្រោយគឺខ្ញុំដាក់ស្ពានឆ្លងលោកគ្រូទៅក្រោយនោះទៅក្រោយតលេនឹងយើងនិយាយហេតុផលពីដើមរហូត
đâm bay đâm thay là khô là tơ bởi dừng dây à lâu đâm khô đâm tới đi lấy sừng khai tụi mong đây thằng khai mình đang ngày xong để xa play đọt đào thôi hay chạy lục rù nó không thơ uống bắt chân hay nhung dây môi tiền nhẹ chật khang còn đâm tận thạp play nâng bị đâm cứ play túi bên tay khang các khang phi kia nè cái sông pa nhung bong bảo play thom tới tư đập bê thêm có dư pa ta phải bảo play tam cô đó ngày mua tôi có đăng người tôi pro cái pa nhung có bảo play thom mà đập bê nó tập ai bảo play thom chứ cái chập đâm offline play nâng bị đâm khang nâng thom là cứ túi chơi tại sao dân sao mà kia cái nè no nâng play khang nó là cứ cái buồn mà khang túi chơi này khơi cái break play bên ông mà khơi cái break đấy này lại khơi nhé play bên ông bà này là mình play tôi nháตัวทูสกอปมันเป็นตู้โดยสารการเชียร์รถติดอะไรเก็บเป็นเก็บบ้างแบบปนไหนเนี่ยอะไรเก็บอะไรบ้างมันเก็บแบบปนไหนให้โจมไอ้เธอระบองใส่มันจะลูกไหลนึงเธอระบองยูน้ำให้บงนี่เนี่ยอะไรได้เนี่ยบงได้นึงเจลูกครูเลยซายึงพาจังเธอตามสโลกเลยซาสโลกกระทาก็สมรู้เยอะแต่ทางจังสโลกเนี่ยไอ้เธอนึงแม่ได้ก็สมรู้เต้ไอ้เธอมาตอนนั่งเต้ครูอะไรยมใจสันมาหรือครูซับยมสโลกเกสมรู้ไอ้เธอแต่ทางไหลเตอร์บนใต้ยมทาปลาจับอาเธอแต่ปลายมก็อังคืนขังสโลกเกเปิมจ้ะก็จังเธอตามเกนั่นนะเราไปเรื่องไหลนึงยมตัวสกอตไหลนึงคือเข้าแม่มากันไหลนึงตัวยมตัวสกอตเข้าแม่บนใต้ปลายมก็เธอกลุ่มโดนนึงก็จังเธอตามสโลกหรือครูบริษัทสโลกกระทาเธอเพลินในเตอร์เวลาออเชียงแต่ใบเอาแต่เยอะนึกบานเวรมาดอกกลางใจให้ลูกครูให้ยังเอาเพลินเกในคางเล็กเนี่ยลูกครูนั่นไงดับไปอะไรยังมันตอนบ่ายเต้สลับแต่ยังบั่นจังยอดเยอะมีบันลูกครูปูผลากอะไรนึงยังตุ่มเธอบันตายจะปี้ไงลูกครูตุ่มเธอลูกครูอะไรนึงให้บันเทอการเงี้ยแต่เธอบัดเธอให้มีปากปอนจังแต่เธอแต่ไอ้ยังไงครูยำปราบนะเธอนั่งตานั่งกดเธอทาเธอนั่งดำใบไปสมรงไปกอมมาเองจังยังบัดตือครูไอ้สกยังเนี่ยสามสกเราลุลานลุไอ้ได้เราจังยำเธอจังตือเวลาโกมั้งยำบัดตุกใบยืมไม่ก็ลือโซเฟรนกรงได้ให้เบอร์สนับกอดเมาโจนให้โจตือบัดตือสันตกลานกอดได้ไอ้ตกตาละครูได้ตกไอ้อะไรใจบัดเฟอร์เลือพลายบัดจังสัวซ้ำอ่อนอย่างนั้นสัวซ้ำอัดอะไรก็อมจัดอมไอ้มาซ้ำอัดกายบุญบานเมื่อเธอจังซ้ำอัดยอดซ้ำเลยลูกแต่ไปยืงยอดบัดยอดซ้ำแต่ไปตายยอดบันบัดเต้ลูกครูโยนเลยยืงเธอจังยอดซ้ำให้มันตายยอดบันบัดเต้ลูกครูพอยังเธอกรงให้เธอมันบัดสู้แต่เธอไอ้มอมเวียบบัดเนี่ยกระแสปอบสายเนี่ยไอ้เจ้าลูกครูดังซ้ำให้กี่ประดังชมใบดองเหยกี่จังอายุเอาให้ส่วนประดังมาดองส่วนแต่ตาอันวัดเปียประดังสมรูปอย่างญาทองบานมวยอันนั้นเจ้าสมดูให้บันตายคางเจ้านุ่มเพิ่มมองไปยังเข้าบานเก็บประดังบานมันสดเก็บประดังดิก็ได้ให้ทามันบัดเดียวนะอันนี้เวียซ้ำชมใส่ดัดซ้ำสมไปแต่บองสไลได้เชียมาจ้าเทียดแต่เธอละบองบัดได้ไงบองสไลก็ทำมันซ้ำไหนนะปันตายเลยยัยรูมเจ้เธอนั่งดำใบจังดำใบกาพีซ้ำสกปนังเตตายเบอร์เซนเจี๋ยมวยทำมันซ้ำจึงได้จังปันตายยมเพลินยมส้มตุกต่อไม้โดยตามใบเตยว่าพร้อมตามทอมที่เตยพูดจ้าตุกต่อไม้เลยเพื่อให้ได้ลูกครูคางสกปรกคางยาจิตคางจะต้องตัดทับเพลินต้องไปตามเป็นต่อไม้อะไรจะมือพลังใจสั้นนะจะมือพลังใจสั้นมันแม่นไอ้อันนี้ไอ้จังตุกมาไม้ปีไม้ได้จำมือพลังใจสั้นนะมันแม่นไอ้สามสั้นไอ้บางประมาณตาเบอร์สั้นจะพลังบัดเพลย์ยมอัดมีสิทธิ์บบใส่ก็ได้เพราะไอ้พลังกระเทือบบัดให้ในจำใหญ่กันให้นะให้มันไอ้มันไม่บ่จังเอาท่าพลังนี่บัดมาไม้ปีไม้จำตามการจังเอาบางให้บอลในไอ้เอาได้นะพลังใจสั้นนะนั่งไงพลังใจสั้นหาเลยตกอ่านวัดตกไอ้ในดอดได้อัดเมียนมานี่นะเจ้าจำจังพลังสั้นจังยมใส่ดินะอัดเมียนเธอใหญ่ๆดิตามสุดๆยมเชียร์ญาโทไว้ดิจนอย่างของฝรั่งมันเชียร์ญาโทvậy chân ắt cao bài xa mơ tới ắt cao nhưng mà xa tới bên tay vậy chân cứ khó căng chân mình nó lại trâu và tha căng chân châm chong vậy đó chứ nát châm chong vậy tha bờ sân chợ đây đi đây plei cứ nơi tôi là xa là plei bên tay bờ đây plong bờ bong nhưng ắt bọc sai thì bọc bắt chưa rất là bong và chưa bờ ruộng to ba mạch chưa được bờ bong nè bên tay plei bờ mai cả la ok bờ mai cả la bờ ắt plei
ជាសិទ្ធិរបស់បងប្លង់កម្មសិទ្ធិរបស់បងហើយ ចាចា ណាប្រជាពលរដ្ឋអត់មានសិទ្ធិតវ៉ាហើយបើតវ៉ាជារឿងរបស់អត់ខុសណាតវ៉ាខុសហើយអញ្ចឹងសូមខ្ញុំរក្សាសូមតែប៉ុណ្្នឹងតាប៉ុន្តែបើសិនចេញប្លង់ហើយបងនៅធ្វើទៀតខ្ញុំបើសិនខ្ញុំមិនជាអាញាធរបាយទៀតបាយហើយចំហនេះព្រោះអីអត់មានសិទ្ធិអីតែបាត់ផ្លូវហើយអាញាធរបើសិនគាត់មិនធ្វើដកគាត់ក្បាត់ចោលទៅ អត់អីលោកគ្រូកន្លែងហ្នឹងខ្ញុំទៅខ្ញុំបាយចោលកន្លែងហ្នឹងលោកគ្រូអត់អីទេ ឥឡូវសូមរក្សាអញ្ចឹងចាំចេញប្លង់សិនណាបងណា ចា នៅកុំអោយប៉ាអ្នកកសាយដល់ផ្សាយ ចា ហើយដូចនិយាយដែរអញ្ចឹងណា បាយចោលតាឥឡូវ និយាយមកក្នុងការឡាយអញ្ចឹងស្ដាប់ខ្ញុំថ្ងៃហ្នឹងថ្ងៃទីម៉ានអី នៅបាយចោលតាឥឡូវកន្លែងហ្នឹងខ្ញុំ20 តែបាទហ្នឹងវាឡាយវាមួយខែលុបណា 19ណាបើសិនចេញប្លង់ពេលណាប្រាប់ខ្ញុំផងណាបើប្លង់នឹងផ្លូវ អូខេ អូខេបើប្លង់បាត់ផ្លូវខ្ញុំអត់មានសិទ្ធិបផ្សាយជូនទេណាហើយគាត់ចង់ធ្វើអីជាសិទ្ធិរបស់គាត់នេះខ្ញុំនិយាយអញ្ចឹងណាប៉ុន្តែខ្ញុំសូមរក្សាប៉ុណ្្នឹងសូមរក្សាទុកឲ្យនៅដដែលផ្លូវដដែលអាស្រ័យសុផលសិនទៅទូចាំជិះប្លង់ឥឡូវគេបាញ់ហើយ ហាំកសាងអីទៀតបង ហ្នឹងហើយ ហ្នឹងហើយ ឥឡូវបានចាំហើយ បងធ្វើហើយ ហ៎ ខ្ញុំធ្វើខ្ញុំបាយ អត់តែមិនត្រូវវាយចេញ ខ្ញុំបាយចោល វាយចេញបន្ទូរស័ព្ទទៅធ្វើផ្លូវមិន នេះស្អែកបាក់ដល់ អត់អត់មិនឲ្យមកធ្វើចឹងបើនេះគាត់អញ្ញាធមមករករឿងចេញដែរ ចា មកឲ្យបើមិនធ្វើការងារមិនកើតទេតួខ្ញុំមកផ្សាយទៀត រកតែពាក្យនឹងយូរហើយ អាណាទៅខ្វាយខ្វល់អាណាលើព័ត៌មានខ្ញុំត្រូវការរឿងតាមដានរឿងប្រទេសជាតិហើយទៅតាមអារឿងកប៉ិចកប៉ុកធ្វើលបងហ្នឹងមើលតែថៃចង់បានដីអាខ្មែរគ្នាឯងក៏ចង់បានដីផ្លូវដែរវេទនាចុយហើយណាសុំប៉ុណ្ណាណាប្លង់ប៉ុណ្ណាបងឯងធ្វើប៉ុណ្ណឹងចោះ ចាចាអូខេ ណាខ្ញុំអត់មានជាជ្រែកលើកិច្ចការងារប្លង់ឯកជនភាពរបស់បងទេ ចា ហ្នឹងហើយតែប៉ុណ្ណឹងចប់អរគុណបងអាហ្នឹងយើងធ្វើចង់ចាប់ចឹងរសារដែរអត់មានញ៉ៃណាខ្ញុំឡាយទៀតអូខេបងប្អូនយើងណាឥឡូវតែប៉ុណ្្នឹងចាប់ហើយណាចាំប្លង់ចេញឲ្យអត់មានតស្ដាប់ខ្ញុំអាហ្នឹងយើងអត់ដឹងទេចាំមើលប្លង់ធ្លាក់មកសិនផ្លូវប៉ុណ្ណាតែធ្លាក់ផ្លូវប៉ុណ្ណាយើងបើកផ្លូវប៉ុណ្ណឹងហ្មងឲ្យវាឆាប់ចប់យល់ទេអាហ្នឹងហើយបើឥឡូវទៅកាប់បាច់បោះចុលឲ្យឡើងគេចាញ់ប្លង់គេបាញ់ប្លង់យកទៅគិតមិនលើប្លង់គេដាំទៅអីរបស់គេវាមានអីចឹងខុសអាហ្នឹងមិនចឹងណាហើយប្រជាប្រដ្ឋបានត្រឹមខកចិត្តថាធ្វើមិនបើអាញាធរគេបាញ់បិទផ្លូវហើយបានត្រឹមសោកស្ដាយទៅណាតាមតាទៅអីឬបើញាធរ ហ្នឹងហើយ នៅដល់ពេលដល់ថ្ងៃបោះឆ្នោតបាច់ទៅបោះឆ្នោតដល់ស្អែកបាត់ផ្លូវហើយទៅមិនរួចទេយល់ទេយកបាយបាត់ផ្លូវហើយទៅមិនរួចទេដល់ថ្ងៃបោះឆ្នោតអត់មានញ៉ៃទេ តែបើកគ្មានបាត់ទេបងណា ហ៎ ឥឡូវគេមានតែបើកទេគេបាត់ទេផ្លូវ ហ្នឹងហើយគេបើកហ្នឹងអរគុណច្រើនឥឡូវយើងស្លេះឡាយទៅញ៉ាំតកាគេណាសូមអរគុណ